សួស្តីម្ដងទៀតអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការសរុបពិធីដុតភ្នក់ភ្លើងផ្លាស់រដូវការរីចូលរដូវក្តៅដែលហៅថា summer នៅទីនេះអញ្ចឹងណាអញ្ចឹងទៅថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការចូលរួមប្រពៃពិធីដុតស្វាគមន៍រដូវក្តៅមកដល់ពេលឆាប់ឆាប់នេះតែប្រហែលថ្ងៃនឹងទៀតទេហើយនៅទីនេះនឹងចូលរដូវក្តៅហើយអញ្ចឹងទៅនេះខ្ញុំបានចូលរួមជាមួយអ្នកជិតខាងដែលរស់នៅជិតជិតគ្នាអញ្ចឹងទៅគេធ្វើពិធីនេះប្រារព្ធនៅទីនេះជាលក្ខណៈថាស្វាគមន៍នៃរដូវក្តៅនៅទីនេះអញ្ចឹងទៅខ្ញុំពិតជាប្លែកភ្នែកមែនទែនហើយអញ្ចឹងទៅក៏ថតវីដេអូនេះបង្ហាញអ្នកទាំងអស់គ្នាថាតើនៅទីនេះពេលចិត្តចូលរដូវក្តៅយ៉ាងតើគេធ្វើអ្វីខ្លះអញ្ចឹងណាអញ្ចឹងទៅបើសិនជាអ្នកទាំងអស់គ្នាមានសំណួរមានចម្ងល់ហើយអាចខមមិននៅក្នុងវីដេអូនេះបានហើយនេះគឺខ្ញុំរំភើបមែនតើបានចូលរួមជាមួយអ្នកជិតខាងហើយអ្នកនោះនៅចិត្តទីនេះណាថាសង្កាត់អីចឹងអញ្ចឹងទៅលើយើងចាប់ដើមដុតភ្នក់ភ្លើងតាមបីស្វាគមន៍របស់ក្តៅនៅទីនេះនេះគឺគេប្រពៃពិធីនេះគឺមួយឆ្នាំម្ដងនៅក្នុងខែ6អញ្ចឹងទៅពាក់កណ្ដាលឬក៏ចុងខែ6ឈានជើងឈានចូលដល់ខែ7ចិត្តចូលខែ7អញ្ចឹងទៅគេចាប់ដើមធ្វើពិធីនឹងដើម្បីស្វាគមន៍របស់ក្តៅហើយខ្ញុំបានសួរទៅស្វាមីយើងថាតើគេធ្វើប្រហែលអូខេប្រហែលដងក្នុងមួយឆ្នាំក៏ប្រហែលគេធ្វើតែម្ដងទេក្នុងមួយឆ្នាំអញ្ចឹងទៅខ្ញុំក៏បង្ហាញអ្នកទាំងអស់គ្នាថានៅទីនេះគេប្រពៃពិធីបែបណាស្វាគមន៍នៅរដូវក្តៅអីចឹងណាព្រោះនៅទីនេះវាមាន4រដូវអញ្ចឹងណាបើតាមខ្ញុំចាំដូចជារដូវក្តៅរដូវស្លឹកស្រីជ្រូកហើយក៏រដូវត្រជាក់ហើយក៏រដូវផ្ការីអញ្ចឹងហើយអញ្ចឹងទៅនេះទៅទៀតស្វាមីខ្ញុំក៏ចាប់តាមដុតចូលរួមពួកលើងក៏ចាប់តាមដុតភ្លើងនឹងដើម្បីស្វាគមន៍ដល់ក្តៅតែមកមែនស្ទើរបបលាបពលកម្មចូលរួមច្រើនណាពួកឯងនៅម្ដុំសង្កាត់ដែលពួកខ្ញុំនៅនេះគឺមនុស្សច្រើនចុះខ្ញុំក៏អរគុណអរគុណដែលបានមើលវីដេអូនេះបាទបើសិនជាចូលចិត្តសូមបងជួយចូលចិត្តសូមជួយចុច follow like ចឹងដើម្បីមើលឃើញវីដេអូដល់តែផ្សេងទៀតអំពីពួកខ្ញុំបងអ្នកឯងសូមជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អទៅណាមកណាទៅប្រកបដោយសុខភាពហើយជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន Thank you so much for watching my video. Have a nice day. See you.